akun. សួស្តីអ្នកទាំងអស់គ្នាឥឡូវគឺយើងកំពុងជិះឡានទៅណាដែររ៉ូសាចាគឺយើងទៅស៊ូមតនៈដើម្បីផឹកកាហ្វេគឺហាងកាហ្វេថ្មីគេដែរស្ពតឡាបិកាអីយើអារ៉ាបិការ៉ូសារីដែលគេទំទៅបើថ្មីសាខាទី3អូខេចង់ចាប់ដឹងថាអឺ environment អារ៉ាបិកាណោះឲ្យទាំងគូចិត្តកាហ្វេឆ្ងាញ់បែបម៉េចយើងទៅតាមតាមទស្សនាវីដេអូទាំងអស់គ្នាតោះជាហាងកាហ្វេប្រណិតបែបជប៉ុនដែលបើកនៅប្រទេសកម្ពុជានៅឆ្នាំ2019ហើយសាខាដែលពួកយើងមកនេះគឺមានឈ្មោះថា Arabica Roastery មានទីតាំងនៅវត្តណៈ Capital Lifestyle Park វាគឺជាសាខាទី3នៅប្រទេសកម្ពុជាហើយមានទូទាំងពិភពលោកចំនួន118សាខាសាខានេះគឺគេដែលគាត់ចេញមកបែប minimalist ហើយចំចាំងហាងគឺជាកញ្ចក់360ដឺក្រេស័ក្តិសមបំផុតសម្រាប់អ្នកដែលគាត់ចូលចិត្តថតរូបជាពិសេសគេក៏បង្ហាញនៅម៉ាស៊ីនលីងគ្រាប់កាហ្វេប្រភេទដ៏ធំបំផុតនៅប្រទេសកម្ពុជាតោះឥឡូវពួកយើងនាំគ្នាមកធ្វើការកំងភេសជ្ជៈញ៉ាំទាំងអស់គ្នាសម្បត្តិថាតែឲ្យឈ្មោះបងប្រជាជនទីជួយហើយហាងហាងឆ្ងាញ់ដែរអ្នកទាំងអស់គ្នាឥឡូវយើងបានញ៉ាំកាហ្វេនៅ Arabica ហើយហើយយើងបានមើលកន្លែងជុំវិញគឺស្អាតមែនតើហើយរសជាតិសម្រាប់ខ្ញុំគឺឆ្ងាញ់ឆ្ងាញ់ហ៎ឆ្ងាញ់មែនតើអូខេបើសិនជាអ្នកទាំងអស់គ្នាចង់យើងធ្វើពីវីដេអូឲ្យទៀតកុំភ្លេច comment នៅខាងក្រោមហើយកុំភ្លេចចូល subscribe channel របស់ TKC ផងអរគុណបាយបាយ